មានផ្ទះជួលទៀតហើយបងប្អូនទំហំផ្ទះគឺ118ម៉ែត្រការ៉េចាអេសធរដឺសមចានៅខាងស្តាំងតំបន់93 240ហើយផ្ទះនេះសាឡុងធំណាបងប្អូនចាបើសិនណាជាមានគ្នាច្រើនក្រុមគ្រួសារបងប្អូនមិត្តភ័ក្តិឲ្យច្រើនជួលដឹងតែចំណេញហើយបងប្អូនផ្ទះនេះហើយមួយវិញទៀតបើបងប្អូនឃើញថាធំពេកចាខ្ញុំចង់យកមកបន្ទប់ពីរបន្ទប់អីហ្នឹងក៏បានដូចគ្នាដែរបងប្អូនចាបានចាមកបន្ទប់ពីរបន្ទប់ហ្នឹងក៏ជួលឲ្យដែរចាចង់ដឹងព័ត៌មានហើយនឹងតម្លៃហ្នឹងគឺថា chat ចូលមកក្នុង page ខ្ញុំណាគឺខ្ញុំប្រាប់តិចតួចដល់បងប្អូនបន្ថែមទៀតចាហើយសម្ភារៈប្រើប្រាស់ខាងក្នុងផ្ទះហ្នឹងគឺមានសពគ្រប់អស់តែម្ដងបងប្អូនចាម៉ាស៊ីនបោកខោអាវម៉ាស៊ីនលាងចានចាទូទឹកកកទូអីហ្នឹងគឺហៅថាមានទាំងអស់ចានិយាយរួមគឺថាដាក់មើបលេជូនដល់បងប្អូនតែម្ដងតុកទូគ្រែអីហ្នឹងគឺថាមានសពគ្រប់អញ្ចឹងបងប្អូនចាទៅហ្នឹងគឺមានចាចង់បានរបស់អីថែមតិចតួចហ្នឹងថែមថយខ្លួនឯងតាមក្រោយទៅចាហើយបើសម្ភារៈខាងក្នុងផ្ទះហ្នឹងគឺថាមានសពគ្រប់អស់តែម្ដងបងប្អូនចាស្រឡះហើយនឹងធំល្អនៅចង់ដឹងព័ត៌មានហើយនឹងតម្លៃនឹង chat ចូលមកក្នុង page ខ្ញុំ។